โอเคตำนองศักดิ์ตอนล่างอยู่เอ้ยมีไทโจ้เสียเดี๋ยวก่อนเลยเรื่องตำนองศักดิ์นี่อย่าอืมช่วยโยละครั้งนึงมาลูกครูนั่งมาไว้ติดยุ่ยช่วยเอ้ก่อนเรื่องบ่ปานนะลูกครูมาลูกครูช่วยเอ้ยกองจังเอาอีชอบได้ใช่คลาสใช่ไปบ่าวพ่อช่วยมือយើងលួចមានលួចអានេះគាត់តែយើងទៅបែហូបទៅទៅកោតតែយើងលួចខ្សែផ្លាស់ឲ្យយើងកាន់ហ៊ឹមលួចដល់ថ្ងៃខ្លាំងហ៎ខ្លាំងមែនខ្លាំងតាទៀតទៅមិនលឺថាដូចថាមី50រួលអត់សំរួលហ៎ឥឡូវមកចៃនិយាយថាសំរួលមួយខែឆ្នាំខែអី1 5ឥឡូវអត់មានសំរួលអីណាទៀតទេផោះតាមានក្រខាន់ហ្នឹងហើយខ្ញុំក៏មិនចេះមកទេដោយសារមីក៏ព្រើមកហ៎ឥឡូវបើទួយកឲ្យខ្ញុំឯងខ្លួនសាំងគាត់មិនប្រមោខ្លួនឯងខ្ញុំមិនបាច់គាត់ចាំមកតែកូនចាំមកសិនណាកូនចាំមកទៅអីទួយដឹងខ្លួនឯងហើយមូលហេតុអីបានតែបាច់លហុំខ្ញុំហើយសំខាន់ណាបងប្អូនងុំហើយកាប់ដល់លហុំកាត់ចោលទៀតតែបើវាទុំចោលនៅលើហ្នឹងណាបេះហូបអត់ថៃគេខមមិនអូខេកាចាំដែរវាមកមកបកកាយខាងអូនចាប់ពីក្រោយគេឲ្យចាប់កាប់ដើមគេទៅដើមមកមិនខំដើមទៅទួយរហូតដល់ធំមានផ្លែចាំមកបែកបែកបែកទៅបែកទៅអ្នកថាចេះលហុងតាយើងបែកហើយនិយាយទៅកាត់ដើមចោលបានណាយបានវាបែកមិនខ្លាចទេឥឡូវកុំតាន់អែអាយហ្វេនអាស្ងៀមសិនអាយអានមិនយាយជីវិតបងខ្ញុំបងហេងអត់តោះបែកបងប្អូននឹងទីតិចទេណាសំភារទី1ឥឡូវទៅអានញោមផនបងថៃអានទៅបងអ៊ំស្រីបងថៃកាន់តែកាបងមេខ្លោជួយជួយអានគ្នាខ្ញុំអត់ចេះអសអាយអានមកវាអត់ចេះទេអូអាយហ្វេនអានទៅបងហេងនេះអានមកពួកខ្ញុំជាមនុស្សល្អអេមានទេមនុស្សល្អឯងកាត់ដើមរុកខ្ទេចទីវិញហើយខ្នោទៀតពួកខ្នោដើមរុកទៀតហ៎អរគុណម៉ាមីដែលឲ្យពួកខ្ញុំហូបល្ហុងបងអូនសាមកគួរឥឡូវគួរអត់ឥឡូវគួរអត់ខ្ញុំមិនចេះកាត់ដើមរុកខ្ទេចឲ្យសំខាន់ដើមខ្នោខ្នោក្រុមណាស់ដល់ត្រាក់ដល់ខ្ទេចខ្លែអលីងតាន់តុំសុខមនុស្សវាចាស់ហើយណាវាចាស់ហ្នឹងតែដល់សាមកអានេះម៉ាមីអានេះបងអូនរំលាក៏មកមកដល់ហើយចូលមកខ្លាំងព្រោះមកមេមកដល់ហើយគាត់ឲ្យកូនចៅមកសិនថ្ងៃនេះចាំមកមែនកូនចៅសោះខ្លាំងជាងមេទៀតហេមេខ្ញុំខ្លាំងខ្ញុំខ្លាំងតាមមេខ្ញុំអលឺអានេះអាយ៉ាប់ហើយកាជះដល់គ្នាតែកាជះមិនកាជះមិនខ្លាំងគូទៅមកកាប់លោតែស្អីគេហើយអញជាមណាប់ផងតែលុបខ្លែគេខ្លែរមត់ហើយទៅទៅក្រោកចឹងខ្លែស្អីរហូតគូរហូតមកទៅគូទៅក្រោកឥឡូវខ្ញុំប៉ុណ្ណឹងបានហើយខ្មាស់គេបានទេខ្ញុំអត់សុខចិត្តទេម៉ាមីមកដល់ហើយបងប្អូនចាំតិចម៉ាមីមកដល់ហើយម៉ាមីដាក់ត្រនកម្មអសហានមេបោះបាល់អ្នកនាំនេះអត់គេហៅគេនោះបងប្អូនមេខ្លោខាងនាំអាកាបងប្អូនតែទៅពីរហ្នឹងអត់មានពួរមួយទេដាក់ទៅដាក់មកដាក់ត្រនកម្មដាក់ខ្ញុំមកធ្វើបងប្អូនខ្ញុំបងប្អូនខ្ញុំសរសៃខ្ចីអម៉ាក់3ខែហ្នឹងហើយបងនំឯងត្រូវចោលដៃទៅលើឯងចង់គោះបំពេញខ្លួនអូយដាក់តរណកម្មផ្សេងៗឲ្យឡានកាត់ក្បាលឲ្យលោកាត់ក្បាលនំបងហេកូនផ្សេងចឹងញ៉ាំរបស់តោះអាតោះដល់បាយកាយដាក់ស្រាក់តោះពីក្រោយអញញ៉ាំរបស់ទៀកក្បាលញ៉ាំទៀកក្បាលឲ្យឯងទៅទៀតឲ្យតោះអមមទៀកក្បាលឯហ្នឹងអីគេឆ្នៃឯតោះឯញ៉ាំឯតោះតោះហ៎បងឯងឯងចាំឯងចុះឯងតែយើងដាក់ស្រាក់ទុំចិត្តទាំងហើយយើងហាក់ទាស់ចាក់ចូលមកស្រាក់នេះឯងញោមលើកឯងឡើងលើឯងខ្លាចតែរៀនធូប
ដាក់ទៅថៃដាក់ទៅអូនថៃខោដៃដាក់មកដាក់បងបងមើល100អ្នកជាងនោះអាហ្នឹងទី500អ្នកជាងអើយម៉េចមិនមានដល់យើងហើយចាំតិចមិនមានដល់ឡើយបងបងសួយយើងមិនដល់ខោអែពួកខ្ញុំស្អាតណាអឺអាយពូបានណាហូបទៅអាយពូបានអាចជប់តោដែរណាជួយរួមចំណាយមានអាចជប់តោដែរមែនអាចជប់តោដែរមែនឥឡូវតោទៅលហុង2ស្លែសោះនេះចាំឥឡូវលហុងនឹងខ្ញុំញ៉ាំតង់ជួកាត់មាត់ខ្ញុំនេះពីណាទោះហើទៅក៏ថាគាត់ថាឲ្យឯងទៅបែបណាកាត់មាត់ជីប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 មានអារម្មណ៍ចឹងអត់បងខ្ញុំរោគបេះខ្នោទៀតបងថៃអូទាំងឯងថាគេទៅឲ្យគេទៅឯងប្រាប់ទៅឯងបងអើយបេះខ្នោមកនឹងខ្ញុំបាច់ថាលហុងដែរច្រឡោច្រឡោហូបបេះហូបបេះហូបបេះខ្ញុំធ្វើរ៉ូបេះណាតែខ្ញុំអត់បានបេះណាបងខ្ញុំចាប់តែដើមស្នោឯងនេះឲ្យហ្វេនដឹងហើយពួកខ្ញុំឈប់លួយកំហុងទៀតហើយតែមិនទេក្រោបតយឈប់លួយមែនលហុងហើយតែពីទៀតសម្រាប់មិនខោអូថ្ងៃបោះខ្ញុំនឹងទៀតបែបបាល់ឈុនយ៉ាងគេឲ្យចាំតិចមកមានម្ដងហើយខ្ញុំតែមិនមានទេម្ដងណាគេខមមិនអត់តែខ្ញុំជួបសម្លេងគេខមមិនបងថៃថ្មិញទេណាហើយជន់ស្ប៉ៃម៉ាមីទៀតក្នុងថៃអូយជន់ជន់ទៀតជន់ជន់ស្ប៉ៃអត់ទៅដល់ទៀតអស់ហើយតើនឹងងាប់ហើយដែរស្ប៉ៃអូយស្ប៉ៃងាប់អត់ចេះអត់តនងាប់ឯងវិថៃស្ប៉ៃពងដើរឯងគាត់ទៅដល់គាត់ទៅជន់គាត់ញុំដែរស្ប៉ៃពងដើរស្ប៉ៃពងដើរគាត់ទៅជន់ជន់ឯងស្ប៉ៃអូយម៉ាមីអើយម៉ាមីដើរណាស់ជឿស្អាតហ៎បងម៉ាមីឯងខាចែដូចខាតែលហុងណាខ្ញុំនិយាយចាំនិយាយបងបងក៏ប៉ោដែរបងថៃបាត់ថ្មីទៀតណាម៉ាមីមិនបែរតែលហុងឥឡូវមិនបែរតែស្គីមកខាងមកតែលេងខ្ញុំអត់ថ្មីមកកៃបងថៃបាត់ថ្មីទៅណាចង់យកឥឡូវយកសូចាំបងថ្មីអត់មានលុយថ្ងៃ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 ថ្ង
ើឡោសហើយស្មិចមិនថៃវិញបាក់ស្មិចខ្លួនឯងមិនចោលគេបែនលើបែនស្មិចនឹងបែនទាំងហងថ្ងៃចឹងមកសោកអាគុំនិយាយទៅមើលអូមើលមើលអើយថៃឆែហើយអញខ្លាចហើយមើលខ្មាក់ចឹងញ៉ាប់ព្រមឯងគុំមើលស្មិចខមមិនទៅញ៉ាំនោះរកតផលឡើយបងមិននោះថ្មីទេនិយាយតធ្លាក់វាយូរអើយអត់មានធ្លាក់ងងឥឡូវតាមប្រហោសេះសេះសុំចិត្តទេលឿនម៉ែលោកឲ្យបាច់ស្មាញ់ញឹមទៅនេះមកកាត់ទីឡៃមើលងងអាឡើយលួចបាន10ឆ្នាំប្រហោសិនលើតហ្វេនដែរហ្វេនដែរដល់សិនមកមីបដាល់ហើយថ្មីនឹងប្រុសបើកហើយលោកថៅហ្មងលែងនៅសុកសុកបាត់ថ្មីនេះបងអត់មានអត់មានខោអីទេអូបងណាហៅឯបែកហូបសោះញ៉ាំមានខោអីទេនេះខ្ញុំបែកលហុងមកហូបគាត់ឲ្យខ្ញុំនឹងមកទទួលខោត្រូវ1មេត្រីថាខ្ញុំនឹងលួចបែកលហុងគាត់ហើយទៅអីទៅអើយជួយអីខោមកជួយនិយាយប៉ុណ្ណឹងអញតែកាត់កំស្នោបីអេអរេមិនមានដល់ខ្លួននឹងដើមហ៎អាឡូវលួចបាត់ដល់ឆុតនោះខ្លួនមកចេះលួចឡៃណាំចេះលួចលើចាំលួចលើមកអីតែស្រួលម៉ែបងប្អូនឥឡូវជួយពិចារណាអូមកលឿនបងប្អូនឯងមកបាច់ស្មិចមកទៀតសូទី1ខ្ញុំលួចបេះលហុងសូទី2ចោលប្រកាន់ខ្ញុំថាខ្ញុំនឹងអើយអាចច្រឡំខ្ញុំលួចបេះលហុងសូទី1ហើយទៅពេលសូទី2ឲ្យខ្ញុំកាន់ផ្លាក់ទទួលខុសត្រូវនេះប៉ុន្តែថ្មិញនេះខ្ញុំអត់បានលួចទេខ្ញុំលួចតែលហុងអើយខ្ញុំលួចតែលហុងទេខ្ញុំបានលួចថ្មិញទេខ្ញុំខុសអីអត់ទៀតទេចុះមកអញបងថៃអញអើយអូបងថៃអើយយើងលួចយើងសហការគ្នាអីសហការគ្នាលួចសាប៊ូឲ្យហ្វេនអីតយកលួចយកលួចដាក់ថ្មីហ្នឹងបងថៃបងប្អូនបងប្អូនសាប៊ូបងប្អូនណាខ្ញុំនិយាយមែនផលិតផលរបស់មីសាប៊ូនេះគឺផ្ទុះខ្លាំងមែនតើលើទីផ្សារឥឡូវហ្នឹងទី1ខ្លាំងក្អោបមែនអត់ចាទី2ច្រើនចាទី2ច្រើន500អីឡាចាស្រោមអលហុងនឹងពណ៌ដោយស្រោមជើងបងថៃអឺអូបែតាហេនៅមើលស្រោមជើងឃើញទៀតស្រោមជើងខ្ញុំហ่ะអូយរឿងបៃសាច់អត់ថ្មែងអកានរឿងមកទៀតខ្ញុំឬក៏មិននេះកៃខ្ញុំមកមីឲ្យមកដាក់ទៅប្រាប់ហើយថាឲ្យប្រយ័ត្នមេតាន់មេមិនតាន់ទេណាតែកជាមេតាន់ខ្លាចថ្មិញបងថៃណាណោះគេមិនខ្លាចខ្ញុំលួចបែរឡងគេខ្លាចថ្មិញបងថៃឯងថៃណាបងថៃឯងចាំមើលតែខ្ញុំដឹងចំណុចខ្សោយថាបងថៃឯងខ្លាចអីវិញបងថៃឯងត្រៀមខ្ញុំដាក់មាត់ទ្វារបងថៃឯងចូលដេកថៃថៃចាំមើលគក់បណ្ដាលហើយចឹងគក់អាក្រឹមថៃថៃកាលអាធំហ្នឹងអានេះសម្រួលគ្នាតែម្ដងហ្នឹងសម្រួលគ្នាតែម្ដងទៅដេកដេកដេញគក់លោតពេញហ្នឹងតែខ្ញុំដឹងនិយាយរឿងគក់សោះសម្រួលគេបាត់បងថៃឯងខ្លាចខ្លាំងណាស់ខ្លាចតកែកាន់ខ្លាចតកែកចាប់ដែរតកែកុំជឿអាអ្នកអត់អាអ្នកខ្លាចច្រើនណាស់និយាយចឹងតែធៀបពិតគាត់តែឃើញអាចដាក់លខោបាត់ហើយនិយាយមែនតោះបងសប៊ូក្រុមស៊ីលីកាផ្កាសាគូរ៉ា1ដប15បងប្អូនចាថ្ងៃនេះមក10 15តែមក10ថែមក10ខ្ញុំថែមស្ក្រាប់មួយទៀតចាបងប្អូនចាំមេរោគបាក់តេរីលៀងកំចាត់ស្បែកបានល្អជាមួយនឹងចាស្ក្រាប់ចាស្ក្រាប់ស៊ីលីកាហើយនឹងចាច
សម្បូក្រុមស៊ីលីកាផ្កាសាកូរ៉ាសម្បូដល់ខ្លួនបោក3មុខនៃបងសម្លាញ់15ដុល្លារចាបងយកក៏បង15ដុល្លារបងបាន3មុខបងណា15ដុល្លារបងបាន3មុខចាបងហើយបងប្អូនចាយកម៉ាស់ម៉ាក់ដងខលាជែនចាម៉ាក់ដងខលាជែនបងសម្លាញ់បងតែងមកប្រអប់ខ្ញុំថែមជូនបងមកប្រអប់សម្រាប់ម៉ាក់ដងខលាជែនសម្រាប់បងបងណាដែលគាត់មានបញ្ហាស្បែកជ្រួយជ្រួយស្បែកស្អាតខ្ញុំឲ្យបងប្រើម៉ាក់ដងខលាជែនម៉ាក់ដងខលាជែនបិទប្រតាំងស្បែកមុខបិទដូចបញ្ចូលវីតាមីនទៅលើស្បែកមុខអញ្ចឹងបិទតាមសន្លឹកគេបងអាថាបាយ៉ាឲ្យដូចបានម៉ាសាបញ្ចូលវីតាមីនទៅលើស្បែកមុខម្ដងចុះបងឯងនឹងទិញមកប្រអប់ថែមមកប្រអប់បងសម្លាញ់យកគេចាទិញមកប្រអប់ថែមមកប្រអប់យកគេបងដាក់ក្នុងការឡាយខ្ញុំថែមស្ក្រាបជូនបងមួយទៀតតែបើស្ក្រាបបងអត់ចង់បានទេនេះខ្ញុំដាក់ជាចាម៉ាក់ឲ្យបងហ្មងក៏បានដែរ